บ่า hello everybody บ่าจีบทําไมมื้อนี้บ่าวๆบ่าบ่งเรียนซะบ่ามีตตู่บ่งเรียนซะบ่าด็อกเตอร์ออมีตตู่บ่งเรียนซะบ่าวๆบ่าบ่งเรียนนี่แม่นบ่งเรียนยังมาได้บ่าวๆบ่าบ่งเรียนบ่าบ่งเรียนយើងរំទៅរៀនឲ្យឆាប់ចេះផងបាទរៀនកាត់យកខ្លីៗឲ្យឆាប់ចេះបាទបងប្អូនណាចង់ចេះឆាប់បាទមកតែរុកទៅអោប្រាប់ត្រង់ត្រង់បាទបាទត្រង់ត្រង់ចំណុចមកបាទបងប្អូនបាទរៀនកាប់ដាវបងមិនបាច់រៀនណោតបងប្អូនបាទរៀនណោតចង់និយាយថាបាទរៀនណោតក៏បានដែរគាត់ថាយូរពេលតិចចឹងបងប្អូនរៀនកាប់ដាវលឿនបាទបាទរៀនតាំងពីគ្រឹះដើរតាំងរៀមដើរអីយើងរំទៅបងប្អូនបាទតនេបងប្អូនមកចាញ់លេងបានបងប្អូនបាទតនេមកបាទមិនតនេមកចេះបងប្អូនតនេមកចេះយូរពាក្យថាមកចេះហ្នឹងវាច្រើនណាស់បាទតនេមកលេងបានបាទតនេមកចាញ់លេងបានបាទបងប្អូនត្រូវការរៀនតលាក់លេងបងប្អូនត្រូវការរៀនតលាក់លេងឬមកដល់តាដុកទ័រអកតុលបាទបាទកូនសិស្សទៅមកបាន2ថ្ងៃទេឥឡូវបាទធ្វើបានโอเคบ่าหลังเต็มปูเด็มาโอเคบ่ากูเสกมวยกูเราจะมีดงฮะได้บ่าบ่าดงเต้าอ้อมีนกาบ่ามีนกาบ้าแหวะบังเรียนอ้อบังโอนบ่าบ่ากาบ้าบังเรียนนี่บ่ามีนระหดบ่าบ่าបងប្អូនចង់ចេះអោបាទអញ្ជើញមកតែដុកទ័រអោបាទចុះឈ្មោះបងប្អូនបាទរស់រាល់បងប្អូនបាទវែកដំបងវាក់ដំបងបាទវែកដំបងយកតម្លៃធូរធូរថ្លៃជូនបងប្អូនបាទតម្លាក់លេខមកបងប្អូនបាទត្រូវការរៀនអញ្ជើញមកដល់តែដុកទ័រអោផ្ទាល់បាទបាទបងរៀនពីគ្រឹះដំបងមិនតន់ដឹងអីសោះបាទរហូតដល់ចេញលេខបានហ្មងបាទរហូតដល់ចេញលេខបានបាទអត់ទនេថារៀនមកចេះណាបងប្អូនបាទទនេមកចង់និយាយថារៀនមកចេះនោះវាច្រើនណាស់បាទចេះមិនអស់ទេសំបីតែគ្រូធំធំក៏នៅតែរៀនបន្ថែមអញ្ចឹងពាក្យថាមកចេះហ្នឹងបាទអត់អត់ហ៊ានទទួលយកទេគាត់ថាសំនៀងមកចាញ់លេងបាទសំនៀងមកចាញ់លេងបានបាទសំនៀងមកលេងបានបងប្អូនបាទអញ្ចឹងបងប្អូនបាទទៅធ្វើការមករៀនបាទចុះឈ្មោះបាទឲ្យបានរស់រាន់ឡើងបាទទៅឥឡូវទៅប្រហែលសិស្សបានតែ3ណាក់ទេបាទបាទសូមចុះឈ្មោះពីណាទៀតហើយតែអត់តន់មកដល់កន្លែងបាទជារួមទៅបាទទាំងអស់5ណាស់ហើយហើយបងប្អូនត្រូវការអអីមកជើញមកតាក់ដុកទ័រអបាទមានតនីបាទមានតនីយូរឆ្នាំបងប្អូនបាទមានតនីយូរបាទរៀនតាំងពីគ្រឹះដំបូងមកតែម្ដងតែបងប្អូនបាទបងប្អូនត្រូវការតលាក់លេខបងប្អូនមានចំណងចំណូលចិត្តបាទចង់លេងទុកជាកែកំសាន្តចង់លេងបាទជាលក្ខណៈថាលក្ខណៈគ្រួសារចាញ់រោស៊ីឬក៏ចាញ់ចង់រៀនចាញ់រោស៊ីបាទបងប្អូនបាទអញ្ជើញមកផ្ទះរុកទៅអោបាទបង្រៀនចំកោដៅបាទបង្រៀនប្រាប់ត្រង់ត្រង់បាទបង្រៀនឲ្យឆាប់ចេះបាទបាទមកអនុវត្តផ្ទាល់ផ្ទាល់បងប្អូនបាទអោមានគ្រប់ធនគ្រប់សេរីឲ្យប្រើប្រាស់បាទចង់រៀនប្រើអកម៉ាក់អីបាទចង់រៀនធ្វើចង្វាក់បងប្អូនបាទអញ្ជើញតែរុកទៅអកបាទមានលោកអកឲ្យមានបង្រៀនទេបងប្អូនបាទបាទអូខេគាត់បើបាទមកបាន2ថ្ងៃទៅបានប៉ុណ្្នឹងអញ្ចឹងបងប្អូនបាទនេះវែកដំបងបាទវែកអត់ចេះអីសោះអត់តន់កកាកិកៃអត់តន់ចេះអីទេបាទបាទអញ្ជើញបងប្អូនមកទាំងអស់គ្នារស់រាន់ចុះឈ្មោះឡើងបាទទៅបាទបងប្អូនធ្វើការតម្លាក់លេខតម្លាក់លេខមកបងប្អូនមកផ្ទះដុកទ័រអត់នៅផ្សារហេងលីបាទមានបង្រៀនលេខអកបាទមានបង្រៀនលេខអកចំចំកោដៅប្រាប់ត្រង់ត្រង់បងប្អូនបាទនៅលើ YouTube បងប្អូនក៏មានបានឃើញដែរតែមកដល់ផ្ទាល់ហ្មងបង្រៀនឲ្យអស់វិចិត្រហ្មងបងប្អូនបាទបង្រៀនតនីមកចាញ់លេខបាទមិនតនីមកចាញ់ទឹកមកតនីមកចាញ់លេងបងប្អូនបាទអាចមកតាក់ដុកទ័រអកបានបាទអរគុណបងប្អូនច្រើនបងប្អូនបាទតម្លាក់លេខមកបងប្អូនតម្លាក់លេខមកបាទត្រូវការចង់ចេះអកតម្លាក់លេខមកបងអរគុណបងប្អូនច្រើនបាទ